អីយ៉យចិននិង NATO ឆ្លោះគ្នាតាំងសសៃកពេញសន្និបាតរឿងចំលោះនៅអ៊ុយក្រែនទីភ្នាក់ងារសារព័ត៌មាន Blabberg បានរាយការណ៍ពីចុងសព្ទាថាមន្ត្រីជាន់ខ្ពស់របស់អង្គការ NATO ម្នាក់បានប៉ះតង្កិចជាមួយនឹងអុព ਰੇ សិនចិន ចុំវិញការស្ទាក់ស្ទើររបស់ទីក្រុងប៉េកាំងមិនធ្វើតាមការដឹកនាំរបស់ប្រទេសលោកខាងលិចនិងបូររាជា روس ីជំវិញជំលោះអ៊ុយក្រែនថ្លែងនៅឯសន្និបាតអតិច cycle ប្រចាំឆ្នាំអូដោមនេរីអេរូបឺដែលជាប្រធានគណៈកម្មាធិការយោធារបស់អង្គការ NATO បានចោទប្រកាន់ប្រទេសចិនថាបានបំផ្លាញសន្តិភាពអន្តរជាតិដោយផ្នែកលើច្បាប់ លោកបាន mention ថាទីក្រុងប៉េកាំងមិនចែករំលែកដំណ ্লাই របស់លោកខាងលិចនោះទេស្របពេលជាមួយគ្នានោះផងដែរលោក He Rong ឯកអគ្គរដ្ឋទូតចិនប្រចាំនៅប្រទេសអ៊ីស្លង់បានជំទាស់ទៅឯលោក B លោក He បានឆ្លើយតបថាអូដ ਾਮ ណារីឯងសូមមានការគោរពចំពោះសន្តរកថាសន្តរកថារបស់អ្នកពោពេញទៅដោយភាពក្រអឺតក្រទមបន្ទាប់មក ਮੰ ត្រីអង្គការ NATO បានឆ្លើយតបថា ចិនទទូចថាខ្លួនគ្រប់គ្រងគោលការណ៍អធិបតេយ្យភាពនិងសារៈសំខាន់នៃព្រំដែនដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិនៅក្នុងពិភពលោកដូច្នេះហេតុអ្វីបានជាចិននៅតែមិនតកល់ទៅការវាយប្រហាររបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនស្រាប់តែពេលនោះបេសកជនចិនបាននិយាយថាទីក្រុងប៉េកាំងបានចាត់ទុកវិបត្តិអ៊ុយក្រែនតាមរយៈទស្សនវិស័យប្រវត្តិសាស្ត្រហើយបានជំរុញឲ្យលោកខាងលិច ត្រូវយល់ឲច្បាស់អំពីមូលហេតុដើមនៃចំនួនរវាងទីក្រុងមូស្គូនិងទីក្រុងគៀវខុសពីប្រទេសលោកខាងលិចច្រើនចិនបានបដិសេធការថ្កោលទោសនឹងការដាក់ទណ្ឌកម្មរុស្ស៊ីចំពោះប្រតិបត្តិការយោធារបស់ខ្លួនក្នុងប្រទេសអ៊ុយក្រែនដែលបានចាប់ផ្ដើមកាលពីចុងខែកុម្ភៈចិនបាននិយាយម្ដងហើយម្ដងទៀតថាបណ្ដាប្រទេសលោកខាងលិចនិងអ៊ុយក្រែន ត ту បរាជ័យក្នុងការដោះស្រាយកង្វល់សន្តិសុខស្របច្បាប់របស់រុស្ស៊ីហើយបានស្ដេចបង្កើតអង្គការ NATO សម្រាប់ការជំរុញភាពតានតឹងនៅរវាងទីក្រុងមូស្គូនិងទីក្រុងគៀវឈានទៅដល់ចំណុចបំបែកប្រធានជំន िती មត្រីនេះគឺជាអតរបតព័ររមៀនដែលការប្រកែកគ្នាយ៉ាងតឹងតែងក៏រវាងចិនហើយនឹង NATO អំពីចំនួនរុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែន ហើយនៅពេលថ្មីថ្មីនេះផងដែរប្រទេស NATO បានប្រកាសផ្តល់អាវុធការ بيه ដែនអាកាសទំនើបទំនើបទៅឲ្យអ៊ុយក្រែនបន្ទាប់ពីមានការបាញ់ប្លង់ដោយគ្រាប់មីស៊ីលចម្ងាយឆ្ងាយមកលើប្រទេសអ៊ុយក្រែននឹងទីក្រុងញូញ៉ាពីកងទ័ពរុស្ស៊ីនៅថ្ងៃព្រហស្បតិ៍ទី13ខែតុលាសម្ព័ន្ធណាមិតអ៊ុយក្រែនដែលដឹកនាំដោយអង្គការ NATO បានប្រកាសអំពីការប្រគល់អាវុធការ بيه ដែនអាកាសទំនើបទំនើបទៅឲ្យទីក្រុងគីវបន្ទាប់ពីការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ី សពភិវឌ្ឍដែលសន្យាផ្ដល់ឲ្យដោយចក្រភពអង់គ្លេសកាណាដាបារាំងហូឡង់រួមមានមីស៊ីលនិងរ៉ាដាអាមេរិកក៏បានសន្យាស្រោដៀងគ្នានេះផងដែរខណៈដែលប្រព័ន្ធបញ្ជាកាវិជាដ៏ក្ពុះរបស់ប្រទេសអាល្លឺម៉ង់ត្រូវបានបញ្ជូនទៅឲ្យអ៊ុយក្រែនរួចទៅហើយចក្រភពអង់គ្លេសនិងបរិច្ចាគមីស៊ីលកាពីអៃណាកាសក៏ដូចជាដ្រូនរាប់រយគ្រឿងដើម្បីគ្រប់គ្រងដល់ការប្រមូលព័ត៌មាននិងសមត្ថភាពដឹកជញ្ជូនរបស់អ៊ុយក្រែនអង់គ្លេសក៏នឹងផ្ដល់កំភ្លើងធំ Huawei ចំនួន18គ្រឿងបន្ថែមពីលើ64គ្រឿងដែលត្រូវបានចែកចាយរួចទៅហើយផងដែរថ្ឡែកអំពីកិច្ចប្រជុំនៅអតិក្រុង Brussels កាលពីថ្ងៃពុទ្ធរដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Lloyd Austin បាននិយាយថាយើងនឹងធ្វើអវ័យគ្រប់យ៉ាងដែលអាចធ្វើទៅបានដើម្បីប្រកាសថាអ៊ុយក្រែនមានអវ័យដែលមានប្រសិទ្ធភាព